It's kind of a formal word, holy, and we don't really use it very much. ជាទូទៅពាក្យថាវិសុទ្ធវិសុទ្ធនេះមិនមែនជាពាក្យដែលយើងតែងតែប្រើជាប្រចាំនោះទេ But I believe that when we arrive in heaven and we see Jesus, it'll be the first word out of our mouths. ប៉ុន្តែខ្ញុំគិតថានៅថ្ងៃដំបូងបំផុតដែលយើងឈានជើងទៅដល់នគរឋានសួគ៌ពាក្យទី1ដែលយើងនឹងច្រៀងជាមួយគ្នាពាក្យទី1ដែលយើងនឹងនិយាយគឺយើងនឹងនិយាយពាក្យថាបរិសុទ្ធ Because the Bible tells us that there's angels in heaven and they are singing, holy, holy. ប៉ុន្តែនៅក្នុងព្រះគម្ពីរបានចែងប្រាប់យើងថាទេវទូតទាំងអស់នៅឯនគរឋានសួគ៌នឹងស្រែកច្រៀងថាវិសុទ្ធវិសុទ្ធគឺព្រះអង្គកូនជាមដ៏វិសុទ្ធ And I just look forward so much to that day. ហើយខ្ញុំរំភើបខ្ញុំទន្ទឹមរង់ចាំនៅថ្ងៃនោះឯង When I will see Jesus នៅពេលដែលខ្ញុំជួបជាមួយនឹងព្រះយេស៊ូវ and be standing right there in his presence. យើងឈរនៅក្នុងព្រះវត្តមានរបស់ព្រះអង្គ And I know ហើយខ្ញុំដឹងប្រកាសច្បាស់ថា all I'm going to say is holy. អ្វីដែលខ្ញុំនឹងនិយាយគឺពាក្យថាវិសុទ្ធវិសុទ្ធព្រះអង្គវិសុទ្ធ So, thank you worship team for leading us there. អរគុណសម្រាប់ក្រុមថ្វាយបង្គំដែលយើងនាំយើងចូលទៅក្នុងព្រះវត្តមាននៃការថ្វាយបង្គំព្រះជាម្ចាស់ You know, this morning I want to take two stories from here. នៅព្រឹកនេះខ្ញុំចង់ចែករំលែកជាមួយនឹងលោកអ្នកបងប្អូននៅសាច់រឿងពីរនៅក្នុងអត្ថបទព្រះគម្ពីរ I love the Bible. It is full of real life stories. ខ្ញុំចូលចិត្តព្រះគម្ពីរដោយសារនៅក្នុងព្រះគម្ពីរបានចែងអំពីខ្សែរឿងពិតៗរបស់មនុស្ស And they are real people. ហើយគឺជាមនុស្សពិតតែម្ដងខ្សែរឿងពិតជីវិតរបស់មនុស្សពិត They had real lives. គេមានជីវិតដែលពិតប្រាកដ They had real families. គេមានក្រុមគ្រួសារពិត They had real problems. គេមានបញ្ហាពិត And when I read their stories, I can relate to them because I'm real. នៅពេលដែលខ្ញុំអានបទគម្ពីរទាំងអស់នោះធ្វើខ្ញុំគិតសេចក្ដីគិតហើយខ្ញុំគិតថាការពិតសាច់រឿងនៃជីវិតរបស់ខ្ញុំប្រៀបបីដូចជាសាច់រឿងដែលនៅក្នុងព្រះគម្ពីរនោះដែរ And I read about Ruth. ហើយនៅខ្ញុំអាននៅក្នុងបទគម្ពីរ Ruth And she was a woman who went to a new country. នាងគឺជាស្ត្រីម្នាក់ដែលរងចាំទៅប្រទេសមួយទៀត And she impacted the next generation. ហើយនាងមានឥទ្ធិពលយ៉ាងខ្លាំងសម្រាប់មនុស្សជំនាន់ក្រោយរបស់គាត់ And if God can do that with Ruth, he can do that with me. ហើយខ្ញុំដឹងច្បាស់ថាបើសិនជាព្រះអង្គអាចធ្វើការអស្ចារ្យនៅក្នុងជីវិតរបស់ Ruth ខ្ញុំជឿជាក់ថាព្រះអង្គអាចធ្វើការអស្ចារ្យនៅក្នុងជីវិតរបស់ខ្ញុំដូចគ្នាផងដែរ I can go to another country and impact the next generation. ខ្ញុំនឹងទៅប្រទេសមួយផ្សេងទៀតហើយនឹងជះឥទ្ធិពលវិជ្ជមានសម្រាប់ក្មេងជំនាន់ក្រោយ Because Ruth was a real woman and so am I. ហើយព្រោះ Ruth គឺជាក្មេងស្រីដ៏ពិតប្រាកដហើយខ្ញុំក៏ជាមនុស្សដែលពិតប្រាកដផងដែរ If God can speak through Isaiah to a nation, he can speak through me. បើសិនជាព្រះអង្គបានប្រើលោកអេសាយដើម្បីនិយាយទៅកាន់ប្រជាជាតិខ្ញុំជឿថាព្រះអង្គអាចប្រើខ្ញុំដើម្បីនិយាយទៅកាន់ប្រជាជាតិដូចគ្នា If God could discipline Jonah because he disobeyed, God will discipline me. ប្រសិនជាព្រះអង្គលុតដំលោកយូណាសដែលមិនបានស្ដាប់បង្គាប់ព្រះអង្គនោះព្រះអង្គក៏នឹងលុតដំខ្ញុំនៅពេលដែលខ្ញុំអត់ស្ដាប់បង្គាប់ព្រះអង្គផងដែរ So that's why I love this book so much. នេះហើយជាមូលហេតុដែលខ្ញុំស្រឡាញ់សៀវភៅនេះណាស់គឺព្រះគម្ពីរ When I'm reading this book and it's about real people's lives, I feel it. នៅពេលដែលខ្ញុំអានព្រះគម្ពីរខ្ញុំឃើញអំពីខ្សែរឿងរបស់មនុស្សពិតៗ And this morning I want to share with you two stories out of here. ហើយនៅព្រឹកនេះខ្ញុំនឹងចែករំលែកជាមួយនឹងលោកអ្នកបងប្អូនអំពីខ្សែរឿងពិតរបស់មនុស្សនៅក្នុងបទគម្ពីរ About two women. អំពីស្ត្រីពីរនាក់ And just want to say, men, the lessons are for all of us, not just for the woman this morning. ក្នុងបទគម្ពីរបានចែងអំពីស្ត្រីពីរនាក់ប៉ុន្តែខ្ញុំជឿជាក់ច្បាស់ថាលោកអ្នកបងប្អូនមិនមែនសម្រាប់តែស្ត្រីទេសម្រាប់លោកអ្នកបងប្អូនដែលជាបរិសុទ្ធដូចគ្នាផងដែរ These two stories, they are right side by side, next to each other. ក៏ពិតសាច់រឿងនេះគឺនៅជាប់គ្នាតែម្ដងនៅក្នុងបទគម្ពីរ And they're in the same chapter. នៅក្នុងជំពូកតែមួយ And some of the things about these women are the same and some of them are different. មានសាច់រឿងមួយចំនួនមានហាក់បីដូចជា
ដូចគ្នាប៉ុន្តែក៏មានកន្លែងដែលខុសគ្នាផងដែរ But there's lessons in there for us in our real everyday life. ប៉ុន្តែយើងអាចសញ្ជឹងគិតយើងអាចរៀនពីខ្សែរឿងរបស់ស្ត្រីទាំងពីរនាក់នេះនៅក្នុងជីវិតជាក់ស្ដែងរបស់យើងបាន So, we're going to read. ដូច្នេះខ្ញុំនឹងអាននៅក្នុងព្រះគម្ពីរ And the first story is in 2 Kings chapter 4 verses 1 to 7. គឺនៅក្នុងបទគម្ពីរពីពងសាវតារស័តជំពូកទី4ខទី1រហូតដល់ខទី7ខទី If you're a foreigner here, you have to find this on your phone because we're going to read it in Khmer. 1បាទជំពូកទី4ខទី1បានប្រាប់យើងថាមានស្ត្រីមេម៉ាយម្នាក់ជាភរិយារបស់បុរសមួយរូបដែលជាសមាជិករបស់ក្រុមជាការីបានមកជួបលោកអេលីសេហើយអង្វរលោកថាប្តីរបស់នាងខ្ញុំជាអ្នកបម្រើរបស់លោកស្លាប់ផុតហើយលោកក៏ជ្រាបដែរថាអ្នកបម្រើរបស់លោកគោរពកោតខ្លាចព្រះអង្គម្ចាស់ណាស់ឥឡូវនេះម្ចាស់បំណុលបានមកទាមទារយកកូនប្រុសទាំងពីរនាក់របស់នាងខ្ញុំទៅធ្វើជាបាវបម្រើរបស់គេលោកអេលីសេមានប្រសាសន៍ថាតើនាងចង់ឲ្យខ្ញុំធ្វើដូចម្ដេចចំពោះនាងចូលប្រាប់ខ្ញុំមកមើលនៅក្នុងផ្ទះនាងមានអ្វីខ្លះនាងឆ្លើយតបថានៅក្នុងផ្ទះនាងខ្ញុំគ្មានអ្វីក្រៅពីប្រេងមួយកូនដបប៉ុណ្ណោះលោកអេលីសេមានប្រសាសន៍ថាចូលទៅខ្ចីដបទទេពីអ្នកជិតខាងឲ្យបានច្រើនគឺកុំឲ្យខ្ចីតិចពេកពេលមកដល់វិញត្រូវនាំគ្នាទាំងម្ដាយទាំងកូនចូលទៅក្នុងផ្ទះបិទទ្វារឲ្យជិតហើយយកប្រេងចាក់ក្នុងដបទាំងនោះដបណាពេញត្រូវទុកដោយឡែកនាងក៏ចាក់ចេញពីលោកទៅហើយនាំកូនចូលទៅក្នុងផ្ទះបិទទ្វារជិតកូនទាំងពីរនាក់ហុចដបមកឲ្យម្ដាយរួចម្ដាយយកប្រេងមកចាក់ក្នុងដបលុះដបទាំងអស់ពេញហើយនាងប្រាប់កូនថាហុចដបមួយទៀតមកកូនឆ្លើយថាអស់ដបហើយម៉ែពេលនោះប្រេងក៏ឈប់ហូរនាងនាំដំណឹងនេះទៅជម្រាបអ្នកចំណិតរបស់ព្រះជាម្ចាស់លោកមានប្រសាសន៍ទៅកាន់នាងថាចូលយកប្រេងនេះទៅលក់សងបំណុលគេរីឯប្រាក់ដែលនៅសល់ចូលទុកចិញ្ចឹមជីវិតម្ដាយនិងកូនចុះ We're just going to highlight the main points in this story. នៅក្នុងបទគម្ពីរនេះយើងនឹងធ្វើការ highlight បន្តិច And then we'll compare them to the main points in the next story. ហើយយើងនឹងធ្វើការប្រៀបធៀបអំពីចំណុចដែលនៅក្នុងបទគម្ពីរនេះជាមួយនឹងសាច់រឿងរបស់ស្ត្រីម្នាក់ទៀតដែលយើងនឹងអាននៅពេលក្រោយ This woman doesn't have a name, so we're calling her woman number 1. ដោយសារស្ត្រីនេះមិនត្រូវបានបង្ហាញឲ្យយើងស្គាល់ឈ្មោះគាត់ទេយើងនឹងហៅគាត់ថាជាស្ត្រីទី1 Can anybody guess what the next woman's name is going to be? ចុះលោកអ្នកបងប្អូនគិតថាតើស្ត្រីបន្ទាប់នោះគាត់ឈ្មោះអ្វីដែរ Woman number 2. Yes, there's a winner. Okay. អញ្ចឹងស្ត្រីបន្ទាប់ប្រកាសជាស្ត្រីទី2ហើយ But woman number 1, the main God's representative in her life was Elisha. អញ្ចឹងបើសិនជាយើងសង្ខេបមកយើងឃើញថានៅក្នុងខ្សែរឿងរបស់ស្ត្រីទី1យើងឃើញអ្នកចំណិតឬក៏អ្នកតំណាងរបស់ព្រះជាម្ចាស់គឺលោកព្យាការីអេលីសេ Okay, and if you were listening, you know that she was a widow. Her husband had died and left her យើង with ដឹង 2 ច្បាស់ kids. ថាគាត់ជាស្ត្រីមេម៉ាយដោយសារប្តីរបស់គាត់ទើបតែទទួលមរណភាព She had 2 sons គាត់មានកូនប្រុស2នាក់ and she was poor. ស្ថានភាពរបស់គាត់គឺក្រីក្រ And she had needs and everybody knew about her needs. គាត់មានសេចក្តីត្រូវការហើយមនុស្សគ្រប់គ្នាដឹងថាគាត់មានសេចក្តីត្រូវការ She was desperate. She had nowhere to go. គាត់ and អស់ no សង្ឃឹម answers. គាត់អត់ដឹងថាត្រូវធ្វើបែបណា Other people could see what her problem was. ហើយមនុស្សផ្សេងទៀតគេអាចមើលឃើញថាគាត់ពិតជាមានសេចក្តីត្រូវការមែន And Elisha asks her a question. ហើយបន្ទាប់មកលោកព្យាការីអេលីសេបានសួរសំណួរគាត់មួយ And he says to her, "What can I do for you?" គាត់សួរថាតើខ្ញុំអាចធ្វើអ្វីសម្រាប់អ្នកបាន I mean, wasn't it obvious? Everybody could see her needs, yet Elisha says to her, "What can I do for you?" ពិតប្រកបណាស់ដែលថាគ្រប់គ្នាឃើញថាគាត់ជាមនុស្សទីតក្រហើយមានសេចក្តីត្រូវការគេអាចឃើញសេចក្តីត្រូវការរបស់គាត់នឹងភ្នែកតែម្ដង And her answer came straight away. ហើយនៅពេលដែលលោកអេលីសេសួរយ៉ាងដូចនេះស្ត្រីម្នាក់នោះគឺឆ្លើយយ៉ាងត្រង់តែម្ដង
It's helped me keep my kids. សូមជួយនាងខ្ញុំដើម្បីថែរក្សាកូនប្រុសទាំងពីរនាក់របស់ខ្ញុំផង Help me with my daily needs. សូមជួយនៅក្នុងស្ថានភាពរស់នៅប្រចាំថ្ងៃរបស់ខ្ញុំផង Okay? That is a summary of woman number 1. នេះគឺជាសេចក្តីសង្ខេបអំពីស្ត្រីទី1 Now we're going to read woman number 2. ឥឡូវនេះយើងនឹងចាប់ផ្ដើមបន្តទៀតនៅក្នុងសាច់រឿងរបស់ស្ត្រីទី2 And these are from verses 18 to 17. 8 to 17. ចាប់ផ្ដើមពីខ8រហូតដល់ខទី17ខ8ថ្ងៃមួយលោកអេលីសេដើរកាត់តាមភូមិស៊ូណែមភូមិនោះមានស្ត្រីម្នាក់ជាអភិជនបានខាត់លោកឲ្យនៅពិសាបាយក្នុងផ្ទះរបស់នាងចាប់តាំងពីពេលនោះមកកាលលោកធ្វើដំណើរកាត់ភូមិមួយនោះលោកតែងតែអញ្ជើញទៅពិសាបាយនៅក្នុងផ្ទះរបស់នាងនាងបាននិយាយទៅកាន់ប្តីថាខ្ញុំដឹងច្បាស់ថាបរិសុទ្ធដែលតែងតែអញ្ជើញមកផ្ទះយើងជារឿយៗនោះពិតជាអ្នកចំណិតដ៏វិសុទ្ធរបស់ព្រះជាម្ចាស់ដូច្នេះចូលយើងរៀបចំបន្ទប់តូចមួយនៅជាន់ខាងលើព្រមទាំងដាក់គ្រែតុកៅអីនិងចង្គៀងទុកជូនលោកផងកាលណាលោកអញ្ជើញមកផ្ទះយើងលោកអាចសម្រាកក្នុងបន្ទប់នោះថ្ងៃមួយលោកអេលីសេបានអញ្ជើញមកផ្ទះនោះលោកឡើងទៅសម្រាកនៅបន្ទប់ខាងលើលោកមានប្រសាសន៍ទៅកាន់កេហាស៊ីជាក្មេងបម្រើថាចូលទៅហៅស្ត្រីភូមិស៊ូណែមមកកេហាស៊ីចេញទៅហៅនាងហើយនាងក៏មកឈរនៅមុខលោកអេលីសេមានប្រសាសន៍ទៅអ្នកបម្រើថាចូលប្រាប់នាងថានាងបានទទួលយើងយ៉ាងរាក់ទាក់បំផុតតើយើងអាចតបស្នងអ្វីដល់នាងវិញតើចង់ឲ្យយើងទៅទូលព្រះរាជាឬនិយាយជាមួយមេទ័ពជំនួសនាងឆ្លើយថានាងខ្ញុំមិនត្រូវការអ្វីទេនាងខ្ញុំរស់នៅដោយសុខសាន្តក្នុងចំណោមញាតិមិត្តរបស់នាងខ្ញុំហើយលោកមានប្រសាសន៍ថាបើដូច្នេះតើត្រូវតបស្នងអ្វីដល់នាងគេហាស៊ីឆ្លើយថានាងគ្មានកូនទេហើយប្តីនាងក៏ចាស់ដែរលោកមានប្រសាសន៍ថាចូលហៅនាងមកគេហាស៊ីក៏ហៅនាងហើយនាងមកឈរនៅមាត់ទ្វារបន្ទប់លោកអេលីសេមានប្រសាសន៍ថាឆ្នាំក្រោយក្នុងខែនេះនាងនឹងមានកូនប្រុសពោក្នុងដៃនាងឆ្លើយថាទេលោកម្ចាស់ជាអ្នកចំណិតរបស់ព្រះជាម្ចាស់សូមកុំធ្វើឲ្យនាងខ្ញុំខកចិត្តឡើយស្ត្រីនោះក៏មានផ្ទៃពោះហើយសម្រាលបានកូនប្រុសមួយនៅឆ្នាំបន្ទាប់ក្នុងខែដដែលនោះដោយលោកអេលីសេប្រាប់នាង This is woman number 2. នេះគឺជាសាច់រឿងរបស់ស្ត្រីទី2 Let's look at the main points for her. ឥឡូវយើងអាចមើលអំពីចំណុចសំខាន់របស់គាត់ God's representative in her life at this time was Elisha. អ្នកតំណាងរបស់ព្រះជាម្ចាស់អ្នកចំណិតរបស់ព្រះជាម្ចាស់គឺលោកព្យាការីអេលីសេដូចគ្នា Same as woman number 1. ដូចជាមួយនឹងស្ត្រីទី1ផងដែរ But for this woman, she was an important woman. ប៉ុន្តែនៅក្នុងសាច់រឿងនេះយើងឃើញថាស្ត្រីទី2គឺជាស្ត្រីដែលសំខាន់ She had no children. គាត់អត់មានកូនទេ And she was rich. ហើយគាត់មានទ្រព្យសម្បត្តិស្ដុកស្ដម្ភ The story told us that she built an apartment for Elisha. បទគម្ពីរបានប្រាប់យើងថាគាត់បានសង់បន្ទប់មួយនៅជាន់ខាងលើសម្រាប់លោកព្យាការីអេលីសេ She was a very independent woman. គាត់ជាស្ត្រីដែលឯករាជ្យ The people that look at her think she has no needs, she has everything. មនុស្សគេមើលឃើញថាគាត់មានបានគាត់សំខាន់គាត់មានឋានៈទូនាទីហើយគាត់ប្រហែលជាមិនមានសេចក្តីត្រូវការអីទៀតទេមើលទៅ The first woman, everybody could see her needs. This woman, everybody thought she has no needs. ស្ត្រីទី1មនុស្សគ្រប់គ្នាអាចមើលឃើញផ្ទាល់នឹងភ្នែកអំពីសេចក្តីត្រូវការរបស់គាត់រីឯស្ត្រីទី2មនុស្សគ្រប់គ្នាប្រហែលជាមើលអត់ឃើញអំពីសេចក្តីត្រូវការរបស់គាត់នោះទេ And Elisha asks her the same question. ហើយលោកជាការីអេលីសេសួរគាត់នៅសំណួរដដែល What can I do for you? តើខ្ញុំអាចធ្វើអ្វីសម្រាប់អ្នក And her answer is, no, I'm okay. ហើយចម្លើយរបស់គាត់ថាអត់ទេខ្ញុំអត់មានបញ្ហាអីទេ Yeah, all good. ស្អីទាំងអស់ល្អ No problem. អត់មានបញ្ហាអីទេ I'm fine. ខ្ញុំសុខសប្បាយសុខទុក្ខល្អទេ
That was her answer. នេះគឺជាចម្លើយរបស់ស្ត្រីទី2 You know, that question is a hard question to answer sometimes. លោកអ្នកបងប្អូនពេលខ្លះសំណួរមួយនេះគឺជាសំណួរមួយដែលជួនកាលពិបាកនឹងឆ្លើយផងដែរ And I don't know if you relate to either of those women. ហើយខ្ញុំអាចសញ្ជឹងគិតអំពីស្ត្រីទាំងពីរនាក់នេះ But I relate to woman number 2. ប៉ុន្តែខ្ញុំចង់ឲ្យលោកអ្នកបងប្អូនសញ្ជឹងគិតអំពីស្ត្រីទី2 Not because I'm important and not because I'm rich, because I'm none of those. មិនដោយសារគាត់ជាស្ត្រីសំខាន់ឬក៏មានទ្រព្យសម្បត្តិស្រុកស្ដំទេ But because when people say, how can I help you? I say, I'm okay, I'm good, no problem. ខ្ញុំដូចជាស្ត្រីទី2នេះដែរដោយសារនៅពេលដែលមនុស្សគេសួរថាតើមានអីដែលខ្ញុំអាចធ្វើសម្រាប់អ្នកបានខ្ញុំតែងតែឆ្លើយថាអត់អីទេខ្ញុំអត់មានបញ្ហាអីទេ And like that woman, people look at me and they think she has no problems. នៅពេលដែលគេមើលមកកាន់ខ្ញុំគេឃើញថាខ្ញុំដូចជាគ្មានសេចក្តីត្រូវការអ្វីនោះឡើយ She's independent, she's គាត់ strong. ឯករាជ្យគាត់ខ្លាំងគាត់មាំមួនហើយ But I want to say to you that the church has been designed by God to be a place where people can come with their needs. ខ្ញុំចង់ឲ្យលោកអ្នកបងប្អូនដឹងច្បាស់ថាក្រុមជំនុំគឺជាស្នាមប្រហោះរបស់ព្រះជាម្ចាស់ដែលព្រះអង្គរចនាមកឲ្យក្រុមជំនុំคล้ายទៅជាកន្លែងមួយដែលមនុស្សគេអាចមកដើម្បីនឹងប្រាប់អំពីសេចក្តីត្រូវការរបស់ពួកគេ And they might be physical needs like woman number 1. ប្រហែលជាពេលខ្លះជាសេចក្តីត្រូវការខាងឯសាច់ឈាមប្រៀបបីដូចជាស្ត្រីទី1ផងដែរ Or they might be inner heart needs like woman number 2. ហើយពេលខ្លះប្រហែលជានៅក្នុងស្ថានភាពដែលយើងពិបាកនឹងមើលប្រៀបបីដូចជាស្ត្រីទី Can we have the next slide, please? 2សូមទៅ slide មួយទៀត Because when we put these two women side by side, there are some things that are the same and some things that are different. នៅពេលដែលយើងដាក់សាច់រឿងរបស់ស្ត្រីទាំងពីរនាក់នេះបញ្ចូលគ្នាយើងនឹងឃើញថាមានស្ថានភាពខ្លះគឺដូចគ្នាហើយមានស្ថានភាពមួយចំនួនគឺមិនដូចគ្នានោះទេ And the things that are the same for us as well. ហើយអ្វីដែលដូចគ្នានោះជួនកាលវាដូចគ្នាជាមួយនឹងជីវិតរបស់យើងដែរ That we all have needs. ដែលថាយើងទាំងអស់គ្នាគ្រប់គ្នាយើងសុទ្ធតែមានសេចក្តីត្រូវការ And in a room like this, there are needs in all of us. ហើយជាពិសេសនៅក្នុងបន្ទប់មួយនេះគ្រប់គ្នាយើងសុទ្ធតែមានសេចក្តីត្រូវការ Some needs are obvious and people can see them and some are not. សេចក្តីត្រូវការមួយចំនួនគឺវាលេចឃើញផ្ទាល់នឹងភ្នែកតែម្ដង But the church is you and I. ប៉ុន្តែក្រុមជំនុំគឺជាលោកអ្នកបងប្អូនរួមជាមួយនឹងខ្ញុំដែរ The church is not the building. ក្រុមជំនុំមិនមែនជាអគារនេះទេ When God designed the church, He designed you and I to be the church. នៅពេលដែលព្រះជាម្ចាស់បានរៀបចំក្រុមជំនុំព្រះអង្គអត់និយាយអំពីអគារនេះទេប៉ុន្តែព្រះអង្គរៀបចំលោកអ្នកបងប្អូនរួមជាមួយនឹងខ្ញុំជាក្រុមជំនុំរបស់ព្រះជាម្ចាស់ So that means that if the church has been designed as a place where people can come with their needs and get help, អញ្ចឹងមានន័យថាយើងជាក្រុមជំនុំយើងទាំងអស់គ្នាជាកន្លែងដែលមនុស្សអាចចូលមកដើម្បីនឹងប្រាប់អំពីសេចក្តីត្រូវការហើយទទួលការបំពេញសេចក្តីត្រូវការនោះ that means that you and I are the people that those people come to because we are the church. នោះមានន័យថាលោកអ្នកបងប្អូននឹងក្លាយទៅជាមនុស្សដែលនឹងមានគេមករកលោកអ្នកបងប្អូនហើយគេនឹងប្រាប់អំពីសេចក្តីត្រូវការដូចក្នុងសាច់រឿងនេះផងដែរ I want you to notice that Elijah did not step in for woman number 1 and have a stick and go woo and provide everything she needed. លោកអេលីសេមិនបានហក់ចូលទៅកាន់ស្ត្រីទី1ហើយកាន់ដបងសិលមួយហើយជប់ឲ្យមានអ្វីទាំងអស់សម្រាប់សេចក្តីត្រូវការរបស់ស្ត្រីទី1នោះទេ He asked her a question. គឺលោកអេលីសេបានសួរនៅសំណួរមួយ He said to her, what do you have? លោកអេលីសេសួរទៅកាន់ស្ត្រីទី1ថាតើនាងមានអ្វី And that's our job as well. ហើយនោះមានន័យថាជាកាតព្វកិច្ចរបស់យើងខ្លួនឯងផងដែរ It is not our job to fix every problem. នោះមិនមែនជាកាតព្វកិច្ចការងាររបស់យើងដែលយើងត្រូវផ្គត់ផ្គង់ដល់មនុស្សគ្រប់គ្នានោះទេ We are not the savior. Jesus is the savior. យើងមិនមែនជាព្រះអង្គសង្គ្រោះទេគឺមានតែព្រះយេស៊ូវតែប៉ុណ្ណោះដែលជាព្រះអង្គម្ចាស់សង្គ្រោះ And when someone comes to the church, you and me,
with a need, our job is to ask, what do you have? How can you help? And take them to Jesus. ដោយសារលោកអ្នកបងប្អូនជាក្រុមជំនុំលោកនឹងមានមនុស្សមករកលោកអ្នកបងប្អូនហើយកិច្ចការរបស់យើងគឺត្រូវជួយអ្នកនោះនៅក្នុងការដែលសួរពួកគាត់ត្រឡប់ទៅវិញថាតើអ្នកមានអ្វីហើយជួយពួកគាត់ឲ្យទៅរកព្រះជាម្ចាស់ហើយព្រះអង្គដើរតួយ៉ាងពិសេសនៅក្នុងការដែលផ្គត់ផ្គង់ហើយនឹងធ្វើការអស្ចារ្យសម្រាប់អ្នកនោះ The widow lady, she was told how to solve her own problem. ស្ត្រីទី1លោកអេលីសេបានប្រាប់គាត់អំពីរបៀបនៅក្នុងការដោះស្រាយបញ្ហា And she was told to go inside her house and shut the door. ហើយគាត់ត្រូវបានប្រាប់អំពីរបៀបដោះស្រាយបញ្ហាគឺថាត្រូវចូលទៅក្នុងផ្ទះស្ងាត់តែម្ដាយហើយនឹងកូនតែប៉ុណ្ណោះ Now, we talked about this woman. Everybody knew her needs. យើងនិយាយអំពីស្ត្រីទី1នោះយើងដឹងថាគ្រប់គ្នាស្គាល់ហើយនឹងដឹងអំពីសេចក្តីត្រូវការរបស់គាត់មែនទេ But the answer for her was a private thing with her and God and her kids. ប៉ុន្តែចម្លើយរបស់ស្ត្រីម្នាក់នោះទោះបីជាគាត់មានសេចក្តីត្រូវការដែលមនុស្សផ្សេងទៀតមើលឃើញផ្ទាល់នឹងភ្នែកប៉ុន្តែចម្លើយដែលមានសម្រាប់គាត់គឺថាជាចម្លើយបែបឯកជន And I want to say something to you quite strongly this morning. ហើយខ្ញុំចង់និយាយសាច់រឿងនេះដើម្បីឲ្យជាក់ស្ដែងនៅក្នុងជីវិតរបស់លោកអ្នកបងប្អូនផងដែរ The deepest work that God will do in your life will be done privately with you and God. កិច្ចការដ៏ជ្រាលជ្រៅបំផុតដែលព្រះនឹងធ្វើនៅក្នុងជីវិតរបស់លោកអ្នកគឺនឹងត្រូវធ្វើឡើងដោយឯកជន Sometimes there is a conference or there no hang on. Sometimes we're in public and God is moving and God is working. ពេលខ្លះយើងនៅក្នុងចំណោមមហាជនហើយជួនកាលព្រះអង្គធ្វើការអស្ចារ្យសម្រាប់យើងនៅក្នុងចំណោមមហាជន Absolutely, God is working. ពិតប្រាកដណាស់គឺព្រះធ្វើការអស្ចារ្យហើយព្រះអង្គអាចធ្វើបាន But the deepest work that happens for each one of us individually is just inside us with me and God. ប៉ុន្តែមានកិច្ចការមួយចំនួនជាកិច្ចការដែលជ្រាលជ្រៅបំផុតគឺព្រះអង្គសពតិហើយធ្វើការនៅក្នុងជីវិតរបស់យើងរវាងតែយើងហើយនឹងជាមួយនឹងតែព្រះអង្គតែប៉ុណ្ណោះ And that's what happened with woman number 1. ហើយនេះគឺជាអ្វីដែលបានកើតឡើងនៅក្នុងជីវិតរបស់ស្ត្រីទី1 She went inside, she shut the door, and God miraculously provided oil into all of those containers. គឺស្ត្រីទី1បានទៅផ្ទះនាំកូននាំចៅបិទទ្វារហើយចាប់ផ្ដើមធ្វើតាមសេចក្តីដែលលោកអេលីសេបង្គាប់ដល់គាត់ហើយព្រះជាម្ចាស់បានធ្វើការអស្ចារ្យហើយបំពេញសេចក្តីត្រូវការរបស់នាង And I want to encourage you that whatever your need is today, God has an answer, and He wants to meet with you. ខ្ញុំចង់បញ្ជាក់សម្រាប់លោកអ្នកបងប្អូនថាមិនថាលោកអ្នកបងប្អូនមានសេចក្តីត្រូវការអ្វីនោះឡើយព្រះជាម្ចាស់ជាព្រះដែលអាចធ្វើអ្វីៗទាំងអស់បានហើយព្រះអង្គសពតិបំពេញសេចក្តីត្រូវការរបស់លោកអ្នកបងប្អូនដោយឯកជនដែលមានតែលោកអ្នកបងប្អូនរួមជាមួយនឹងព្រះជាម្ចាស់ The second woman, she also had a private moment with her and God. ស្ត្រីទី2គាត់ក៏មានពេលវេលាឯកជនជាមួយនឹងព្រះជាម្ចាស់ផងដែរ And it comes after we finished reading. The rest of the story keeps going. គឺកើតឡើងបន្ទាប់ពីយើងបានអានអត្ថបទព្រះគម្ពីរនេះចប់ហើយខ្សែរឿងដែលបន្តទៅគឺនឹងប្រាប់អំពីតំណែងរវាងស្ត្រីម្នាក់នោះជាមួយនឹងព្រះជាម្ចាស់ But she also ended up in a room with the door shut with her problem, which was her son had passed away, and God. And she met God in that room by herself. គឺសាច់រឿងនោះបានប្រាប់ថាកូនរបស់គាត់ស្លាប់ហើយគាត់3កូនរបស់គាត់ទៅរកលោកអេលីសេបន្ទប់បិទចិត្តគឺជាពេលវេលាដ៏ស្ងាត់ស្ងៀមរវាងគាត់ជាមួយនឹងព្រះជាម្ចាស់ So it's a little bit two sides, right? That the church, you and I, are a place where people can come with their needs. ហើយខ្ញុំចង់និយាយថាវាទាំងសងខាងយើងជាក្រុមជំនុំយើងនឹងក្លាយទៅជាមនុស្សយើងនឹងក្លាយទៅជាទីកន្លែងណាមួយដែលមនុស្សអាចមករកយើង But the answer to those needs is a meeting with God and the person themselves in a personal private thing. ប៉ុន្តែចម្លើយដ៏ពិតប្រាកដសម្រាប់សេចក្តីត្រូវការអ្នកនោះគឺរវាងព្រះជាម្ចាស់ជាមួយនឹងអ្នកនោះតែប៉ុណ្ណោះ
And I want to say to you, these two women, they were very different. ខ្ញុំចង់និយាយថាស្ត្រីពីរនាក់នេះពិតជាមានលក្ខណៈខុសប្លែកគ្នាណាស់ And in this room, we are very different. ហើយនៅក្នុងបន្ទប់នេះយើងមានខ្សែរឿងខុសពីគ្នា Some are young, some are old. អ្នកខ្លះមានវ័យចំណាស់អ្នកខ្លះមានវ័យក្មេង Some are married, some are single. អ្នកខ្លះនៅលាវអ្នកខ្លះរៀបការហើយ Some have kids, some don't have kids. អ្នកខ្លះអត់ទាន់មានកូនអ្នកខ្លះកូនរត់ពេញបន្ទប់ Some have important jobs, some are studying. អ្នកខ្លះកំពុងតែមានការងារធ្វើអ្នកខ្លះកំពុងតែបន្តការសិក្សា But I want to say that one thing that is common for all of us is that we all have needs. ទោះបីជាមានអ្វីទាំងអស់ខុសប្លែកគ្នាក៏ដោយប៉ុន្តែមានកិច្ចការមួយដែលយើងមានដូចគ្នាគឺថាគ្រប់គ្នាយើងសុទ្ធតែមានសេចក្តីត្រូវការ There isn't a person alive on the planet who doesn't have needs. Everybody has needs. យើងម្នាក់មានសេចក្តីត្រូវការនៅលើโลกយើងនេះគ្មាននរណាម្នាក់ដែលគ្មានសេចក្តីត្រូវការនោះឡើយ They might be internal heart needs. វាប្រហែលជាសេចក្តីត្រូវការមួយចំនួនជាសេចក្តីត្រូវការនៅក្នុងផ្នែកខាងក្នុង Like woman number 2. ដូចជាស្ត្រីទី Or they might be external obvious needs that everybody can see, like woman number 1. 2 ឬក៏សេចក្តីត្រូវការមួយចំនួនគឺជាសេចក្តីត្រូវការគេហៅថាខាងក្រៅដែលអ្នកដទៃផ្សេងទៀតគេអាចមើលមកឃើញផ្ទាល់តែម្ដង But all of us have needs. ប៉ុន្តែជារួមគ្រប់គ្នាយើងទាំងអស់គ្នាយើងមានសេចក្តីត្រូវការ So I want to switch for a few minutes from the two women to us. ខ្ញុំចង់ឲ្យលោកអ្នកបងប្អូនក្រឡេកមើលចាក់ចេញពីស្ត្រីពីរនាក់នេះហើយសម្លឹងមកកាន់ខ្លួនឯង And I want to take that question. ហើយខ្ញុំចង់យកសំណួរនេះមកប្រើដូចគ្នា What can I do for you? តើខ្ញុំអាចធ្វើអ្វីសម្រាប់អ្នក It's a great question, វាជាសំណួរមួយដ៏អស្ចារ្យ but sometimes it's hard to answer. ប៉ុន្តែពេលខ្លះជាសំណួរមួយដែលពិបាកឆ្លើយមែនទែន What can I do for you? តើខ្ញុំអាចជួយអីអ្នកបានតើខ្ញុំអាចធ្វើអ្វីសម្រាប់អ្នក Because every single one of us has needs. ពីព្រោះថាគ្រប់គ្នាយើងសុទ្ធតែមានសេចក្តីត្រូវការ Men and women មិនថាប្រុសមិនថាស្រី have needs. យើងសុទ្ធតែមានសេចក្តីត្រូវការ Pastors, church members, ជាគ្រូកង្វាលជាសមាជិកក្រុមជំនុំ worship team, people out there serving coffee. ក្រុមថ្វាយបង្គំឬក៏អ្នកឆុងកាហ្វេនៅខាងក្រៅ It doesn't matter who you are or what you do, we all have needs. មិនថាយើងជាអ្នកណាយើងធ្វើអ្វីគ្រប់គ្នាយើងសុទ្ធតែមានសេចក្តីត្រូវការ And God designed the church to be a place where we come with those needs to each other. ហើយព្រះជាម្ចាស់បានរៀបចំ design ក្រុមជំនុំមកជាកន្លែងដែលយើងអាចមកចែករំលែកនៅសេចក្តីត្រូវការនេះហើយឲ្យសេចក្តីត្រូវការនេះបានបំពេញដូចគ្នា But you know, many times in churches around the world, people walk in the door with their needs and they walk out the door with their needs. ជារឿយជាអ្នកជឿលើព្រះយេស៊ូវជាគ្រឹះបរិស័ទជុំវិញពិភពលោកគឺគេមានសេចក្តីត្រូវការគេចូលមកក្នុងតាមទ្វាររបស់គេមកដោយយួរសេចក្តីត្រូវការរបស់គេហើយពេលគេចេញត្រឡប់ទៅផ្ទះវិញគេយួរសេចក្តីត្រូវការរបស់គេជាមួយទៅវិញផងដែរ Because church has become a building, not a group of people. ដោយសារក្រុមជំនុំគ្រាន់តែជាអគារមិនមែនជាក្រុមមនុស្សដែលអាចជួយគេបាន And sometimes people have needs and they say, I will go to church, but they get there and nobody says, what can I do for you? ហើយអ្នកខ្លះគេអត់ចង់ទៅក្រុមជំនុំដោយសារគេមានសេចក្តីត្រូវការហើយអត់មានតែអ្នកណាសួរសំណួរនេះមកកាន់គេថាតើខ្ញុំអាចធ្វើអ្វីសម្រាប់អ្នកបាន So people walk in with needs and they sit there for an hour and they look at the back of the head of the person in front of them and they walk out the door still with their needs. ហើយមនុស្សដែលមកក្រុមជំនុំគេអង្គុយ1ម៉ោងកន្លះឬក៏2ម៉ោងគេកាន់នៅសេចក្តីត្រូវការរបស់គេគេយួរនៅសេចក្តីត្រូវការរបស់គេជាប់ហើយយើងមើលមុខគ្នាពេលចប់យើងត្រឡប់ទៅផ្ទះវិញយើងយួរសេចក្តីត្រូវការរបស់យើងដែលយើងយួរមកនេះត្រឡប់ទៅវិញដែរ In the Bible, in the New Testament, there are a lot of times where it talks about one another. នៅក្នុងបទគម្ពីរជាច្រើនបានចែងនៅក្នុងសម្ព័ន្ធមេត្រីថ្មីដែលចែងអំពីគេហៅថាទៅវិញទៅមក We're told to love one another.
ព្រះគម្ពីរបានប្រាប់យើងថាចូលឲ្យស្រឡាញ់គ្នាទៅវិញទៅមក We're told to support one another. ព្រះគម្ពីរបានប្រាប់យើងឲ្យយើងគាំទ្រគ្នាទៅវិញទៅមក We're told to encourage one another. ចូលលើកទឹកចិត្តគ្នាទៅវិញទៅមក And sometimes we're told to challenge ពេល one ខ្លះ another. ព្រះអង្គជំរុញយើងឲ្យយើងចេះជំរុញគ្នាទៅវិញទៅមកផងដែរ But this question is a one another question. ហើយនេះគឺជាសំណួរដែលយើងនឹងប្រើសម្រាប់គ្នាទៅវិញទៅមកផងដែរ Because when I say, what can I do for you? ហើយនៅពេលដែលខ្ញុំប្រើសំណួរដែលថាតើខ្ញុំអាចធ្វើអ្វីសម្រាប់អ្នក And you say, what can I do for you? ហើយអ្នកនឹងសួរត្រឡប់មកវិញតើខ្ញុំអាចធ្វើអ្វីសម្រាប់អ្នក We are caring for one another. គឺយើងកំពុងតែបង្ហាញការខ្វល់ខ្វាយចំពោះគ្នាទៅវិញទៅមក Can you just imagine the power that is in a church, a group of people who do that for each other? តើលោកអ្នកបងប្អូនអាចសម័យបានទេថាតើនឹងមានការអស្ចារ្យមានឫទ្ធានុភាពរបស់ព្រះជាម្ចាស់ប៉ុណ្ណានៅពេលដែលក្រុមជំនុំជាក្រុមមនុស្សដែលខ្វល់ខ្វាយអំពីគ្នាទៅវិញទៅមកហើយសួរសំណួរថាតើខ្ញុំអាចធ្វើអ្វីសម្រាប់អ្នកហើយអ្នកនោះសួរត្រឡប់មកវិញតើខ្ញុំអាចធ្វើអ្វីសម្រាប់អ្នក So here's your homework for this week. ហើយនេះគឺជា homework កិច្ចការផ្ទះដែលលោកអ្នកបងប្អូនត្រូវធ្វើក្នុងសប្តាហ៍នេះ This week, សប្តាហ៍នេះ we all need to ask at least 3 people. ខ្ញុំចង់ឲ្យលោកអ្នកបងប្អូនព្យាយាមសួរមនុស្សឲ្យបាន3នាក់ What can I do for you? តើខ្ញុំអាចធ្វើអ្វីសម្រាប់អ្នក And the thing is, if you do that, ហើយអ្វីនោះគឺថានៅពេលដែលលោកអ្នកបងប្អូនធ្វើអញ្ចឹង somebody's going to ask you, មនុស្សគេនឹងសួរលោកអ្នកបងប្អូនវិញ what can I do for you? តើខ្ញុំអាចធ្វើអីសម្រាប់អ្នកវិញអញ្ចឹង And you know, those 2 women, they had very different answers to that question. ហើយលោកអ្នកបងប្អូនឃើញហើយថាស្ត្រី2នាក់នេះនៅក្នុងព្រះគម្ពីរមានការឆ្លើយតបខុសៗគ្នា One said, I am desperate. ម្នាក់ឆ្លើយថាខ្ញុំអស់សង្ឃឹម The other one said, I'm all good. ហើយម្នាក់ទៀតឆ្លើយថាអត់មានបញ្ហាទេខ្ញុំសុខសប្បាយធម្មតា There was a young man who lived with me here in Cambodia for about 12 years. មានមនុស្សវ័យក្មេងបរិសម្នាក់ដែលរស់នៅជាមួយខ្ញុំរយៈពេល12ឆ្នាំ His name was Richie. Is Richie. គាត់ឈ្មោះថារិទ្ធី And every time I said something like this to him, he said, for me no problem. I think for me no problem. ហើយនៅពេលដែលខ្ញុំសួរសំណួរនេះទៅកាន់រិទ្ធីគាត់តែងតែឆ្លើយថាអូខ្ញុំអត់មានបញ្ហាទេខ្ញុំល្អទេ But with this homework that I'm giving you, you are going to ask people, but people are going to ask you as well. នេះជាកិច្ចការផ្ទះរបស់លោកអ្នកបងប្អូនដែលនឹងទៅសួរមនុស្ស3នាក់ប៉ុន្តែខ្ញុំចង់ឲ្យលោកអ្នកបងប្អូនដឹងដែរថានៅពេលដែលលោកអ្នកបងប្អូនសួរគេក៏នឹងសួរលោកអ្នកបងប្អូនវិញដែរ And it's a hard question to answer sometimes. ហើយពេលខ្លះក៏យើងនឹងពិបាកឆ្លើយ Are you brave enough ខ្ញុំ to open up your heart and say, this is what I need? សូមមានសេចក្តីក្លាហានដើម្បីនឹងប្រាប់ថាតើស្អីគេជាសេចក្តីត្រូវការរបស់យើង But I want to say as well, be wise, okay? ប៉ុន្តែខ្ញុំក៏ចង់ជំរាបលោកអ្នកបងប្អូនដែរថាសូមឆ្លៀសវៃដែរ Don't just open up your heart and tell all your deep problems to someone that you don't know and you don't trust. សូមកុំគ្រាន់តែបើកកាយរឿងនៅក្នុងចិត្តទាំងអស់ទៅកាន់មនុស្សដែលលោកអ្នកបងប្អូនអត់សូវស្គាល់ហើយអត់សូវទុកចិត្តគេ Because being vulnerable takes enormous courage. ពីព្រោះការដែលយើងបថុយនេះគឺមានន័យថាយើងត្រូវការសេចក្តីក្លាហានខ្លាំងណាស់ If someone is sharing a heart need with you, you need to realize that is a very big responsibility. លោកអ្នកបងប្អូនប្រសិនបើមាននរណាម្នាក់ចែកចាយអំពីជីវិតអំពីដួងចិត្តរបស់ពួកគាត់មកកាន់លោកអ្នកបងប្អូននេះគឺជាកិច្ចការមួយដ៏ធំ Because if somebody's telling you what's in their heart, that's a very precious thing. នេះបើសិនជាមានអ្នកណាម្នាក់ចែកចាយកិច្ចការនោះជាមួយនឹងលោកអ្នកបងប្អូននោះគឺជាអ្វីមួយដែលមានតម្លៃមែនទែន The Bible tells us that God holds our hearts in the palm of his hand. ក្នុងបទគម្ពីរបានប្រាប់យើងថាព្រះជាម្ចាស់បានកាន់យើងនៅក្នុងកណ្ដាប់ព្រះហស្ថរបស់ព្រះអង្គ In John chapter 10, it tells that Jesus says, I give 10 verse 28 and 29.
នៅក្នុងព្រះគម្ពីរយូហានចំពុក10ខ 28 and 29. ខ 28 រហូតដល់ខ 29 ខ្ញុំឲ្យគេមានជីវិតអស់កលជានិច្ចគេមិនវិនិច្ឆ័យអន្តរាយឡើយហើយគ្មាននរណាម្នាក់អាចឆក់យកគេពីដៃខ្ញុំជាដាច់ខាតព្រះបិតាដែលបានប្រទានជាទាំងនោះមកឲ្យខ្ញុំទ្រង់មានអំណាចធំលើសអ្វីៗទាំងអស់គ្មាននរណាអាចឆក់យកគេពីព្រះហស្ថព្រះបិតាបានឡើយ That verse, Jesus is saying, the ones you have given me, they are in my hand. ព្រះគម្ពីរបានប្រាប់យើងថាអ្វីដែលយើងបានឲ្យទៅកាន់ព្រះអង្គគឺព្រះអង្គក្តាប់ជាប់នៅក្នុងព្រះហស្ថរបស់ព្រះអង្គ And then he says, and no one will snatch them out of my Father's hand. ហើយគ្មាននរណាម្នាក់អាចឆក់យកចេញពីព្រះហស្ថរបស់ព្រះវរបិតាបានឡើយ Okay, so we are in Jesus' hand, and no one, and the Father has put his hand around. That's how precious we are, and our needs are, and our hearts are to him. យើងក៏ដូចគ្នាផងដែរយើងនៅក្នុងព្រះហស្ថរបស់ព្រះអង្គសេចក្តីត្រូវការរបស់យើងក៏នៅក្នុងព្រះហស្ថរបស់ព្រះអង្គគឺព្រះអង្គបានឃុំក្រងការពារយើងនៅក្នុងព្រះហស្ថរបស់ព្រះអង្គគ្មានអ្នកណាម្នាក់អាចឆក់យកបានឡើយនោះគឺជាអ្វីមួយដែលមានតម្លៃបំផុត And God has designed the church to be a place where I can come with my heart and have people who will hold that carefully and lead me to Jesus, who will help me. ហើយព្រះអង្គបានរៀបចំក្រុមជំនុំឲ្យคล้ายទៅជាកន្លែងមួយដែលមនុស្សអាចមកហើយចែករំលែកនៅអ្វីដែលគេមាននៅក្នុងជំរឿចិត្តដ៏ជ្រាលជ្រៅរបស់គេដើម្បីឲ្យគេអាចទទួលបាននៅការបំពេញសេចក្តីត្រូវការផ្នែកទាំងអស់នោះផងដែរ It's not your job to fix everybody. ប៉ុន្តែលោកអ្នកបងប្អូននោះមិនមែនជាការងាររបស់យើងដែលយើងត្រូវជួយបំពេញសេចក្តីត្រូវការដល់មនុស្សគ្រប់គ្នាទាំងអស់នោះទេ Elisha did not fix either of the problems of the two women. លោកព្យាការីអេលីសេមិនបានព្យាយាមទៅបំពេញសេចក្តីត្រូវការរបស់ស្ត្រីទាំងពីរនាក់នោះទេ But he led both of them to God, who was the one who met their needs. ប៉ុន្តែគាត់បាននាំស្ត្រីទាំងពីរនាក់នេះឲ្យកាន់តែចូលទៅចិត្តព្រះជាម្ចាស់ And that's our job also. ហើយនោះគឺជាកិច្ចការរបស់យើងដូចគ្នាផង It's ដែរ not my job to fix anybody. នោះមិនមែនជាការងាររបស់ខ្ញុំដែលខ្ញុំត្រូវតែទៅជួយជួសជុលអ្នកនោះទាំងអស់ទេ It's my job to be God's representative like Elisha was. ប៉ុន្តែកិច្ចការរបស់ខ្ញុំគឺត្រូវធ្វើដូចជាអ្នកជំនិតរបស់ព្រះជាម្ចាស់ប្រៀបបីដូចជាលោកព្យាការីអេលីសេផងដែរ And if I say to someone, what can I do for you? And they share with me a need, my job is to take them to Jesus and support them while Jesus fixes the problem. នៅពេលដែលនរណាម្នាក់មានសេចក្តីត្រូវការហើយនៅពេលដែលខ្ញុំសួរថាតើខ្ញុំអាចធ្វើអ្វីសម្រាប់អ្នកបានគឺខ្ញុំអាចយកកិច្ចការនោះទៅកាន់ព្រះជាម្ចាស់អធិដ្ឋានហើយជួយគាំទ្រគាត់ឲ្យអស់ពីសមត្ថភាពរបស់ខ្ញុំ Now maybe you're sitting here and you're panicking a little bit. ប្រហែលជាលោកអ្នកបងប្អូនកំពុងអង្គុយហើយចាប់ផ្ដើមមានអារម្មណ៍ភ័យហើយ And you're thinking, oh, that's not me. I'm not going to do that. អូមិនខ្ញុំទេខ្ញុំអត់ធ្វើចឹងទេ Well, I've got some homework for you also. តែលោកអ្នកបងប្អូនមានកិច្ចការផ្ទះដែលលោកអ្នកបងប្អូនត្រូវធ្វើ Because Elisha told the widow woman to go inside her house and shut the door. ពីព្រោះថាលោកអេលីសេបានប្រាប់ទៅកាន់ស្ត្រីនោះថាអ្នកចូលទៅក្នុងផ្ទះហើយបិទទ្វារ Because Elisha knew that God will meet this woman. ពីព្រោះថាលោកអេលីសេដឹងច្បាស់ថាព្រះជាម្ចាស់នឹងធ្វើការអស្ចារ្យបំពេញសេចក្តីត្រូវការរបស់គាត់ជាមិនខាន God will provide for her and her sons. ព្រះអង្គនឹងបំពេញសេចក្តីត្រូវការសម្រាប់ស្ត្រីទី1ហើយនឹងកូនរបស់គាត់ So if you're panicking a little bit about this question and thinking, oh, it's too personal, បើសិនជាលោកអ្នកបងប្អូនមានអារម្មណ៍ភ័យខ្លាចដោយសារវាជាសំណួរមួយហាក់បីដូចជាផ្ទាល់ខ្លួនពេក here's my homework for you. នេះជាកិច្ចការផ្ទះដែលខ្ញុំចង់ឲ្យលោកអ្នកបងប្អូន This week, sometime, I want you to go like that woman and into a place and shut the door where it's just you and God. ខ្ញុំចង់ឲ្យលោកអ្នកបងប្អូនក្នុងរយៈពេលមួយសប្តាហ៍នេះថ្ងៃណាមួយគឺចូលទៅក្នុងបន្ទប់បិទទ្វារឲ្យជិតដែលមានតែលោកអ្នកជាមួយនឹងព្រះជាម្ចាស់ប្រៀបបីដូចជាសាច់រឿងរបស់ស្ត្រីទី1 And imagine that you are sitting on a couch and Jesus is sitting beside you. ស្រមៃមើលបើសិនជាលោកអ្នកបងប្អូនអង្គុយនៅលើកៅអីហើយ
ព្រះយេស៊ូវអង្គុយជាប់ជាមួយនឹងលោកអ្នកបងប្អូន And you turn and you look at him and he looks at you. ហើយលោកអ្នកបងប្អូនសម្លឹងមើលទៅកាន់ព្រះអង្គហើយព្រះអង្គសម្លឹងមើលមកកាន់លោកអ្នកបងប្អូន And he's looking in your eyes. ហើយព្រះអង្គសម្លឹងមកកាន់កែវភ្នែកទាំងទ្វេរបស់លោកអ្នក And you know that he knows what's going on in your heart. ហើយលោកអ្នកដឹងថាព្រះអង្គជ្រាបអំពីអ្វីដែលនៅក្នុងជំរឿចិត្តរបស់លោកអ្នក And it's okay. It's not scary. ហើយវាអត់អីទេលោកអ្នកបងប្អូនកុំភ័យ It's safe. វាជាកន្លែងមួយដែលមានសុវត្ថិភាពបំផុត And Jesus says to you, what can I do for you? ហើយព្រះអង្គនឹងសួរមកកាន់លោកអ្នកថាតើយើងអាចធ្វើអ្វីសម្រាប់អ្នកបាន What do you want Jesus to do for you? តើលោកអ្នកចង់ឲ្យព្រះយេស៊ូវធ្វើអ្វីសម្រាប់លោកអ្នក Because Jesus asked that while he was here to a blind man. ពីព្រោះព្រះយេស៊ូវក៏សួរសំណួរនេះទៅកាន់បុរសពិការភ្នែកម្នាក់ដែរ It's obvious what this man needs. He is blind. វាពិតប្រាកដណាស់គ្រប់គ្នាមើលឃើញអំពីសេចក្តីត្រូវការរបស់គាត់ដោយសារគាត់ពិការភ្នែក But Jesus still says to him, Bartimaeus, what do you want me to do for you? ប៉ុន្តែព្រះអង្គក៏ឃើញព្រះអង្គក៏ជ្រាបរួចហើយថាគាត់មានសេចក្តីត្រូវការប៉ុន្តែព្រះអង្គនៅតែសួរបាទីមេថាតើខ្ញុំអាចធ្វើអ្វីសម្រាប់អ្នក God said the same thing to Solomon. What do you want me to give you? ព្រះអង្គក៏មានព្រះបន្ទូលនៅសំណួរនេះទៅកាន់ព្រះបាទសាឡូមោនដូចគ្នាថាតើយើងអាចធ្វើអ្វីសម្រាប់អ្នក And I think sometimes we think that our God is holy, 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 and he is. ហើយខ្ញុំគិតថាប្រហែលជាពេលខ្លះយើងគិតថាព្រះអង្គវិសុទ្ធណាស់ការពិតព្រះអង្គវិសុទ្ធមែ And ន we think that he lives in heaven and he's a long way away. គឺព្រះអង្គគង់នៅស្ថានបរមសុខនៅស្ថានសួគ៌ហើយឋានសួគ៌ឆ្ងាយពីឋានមនុស្សខ្លាំងណាស់ But the Bible tells us that our God is a God who lives among his people. ព្រះក្នុងបទគម្ពីរបានប្រាប់យើងថាព្រះអង្គគឺជាព្រះដែលមានព្រះជន្មគង់នៅក្នុងចំណោមប្រជារាស្ត្ររបស់ព្រះអង្គ And Jesus is a God who will sit with us on the couch and say to us, what can I do for you? ហើយព្រះអង្គគឺជាព្រះដែលនឹងអង្គុយនៅជាប់ជាមួយនឹងលោកអ្នកបងប្អូននៅលើកៅអីហើយព្រះអង្គនឹងសួរលោកអ្នកបងប្អូនថាតើយើងអាចធ្វើអ្វីសម្រាប់អ្នកបាន So we all have homework. ហើយនេះគឺជាកិច្ចការផ្ទះរបស់លោកអ្នកបងប្អូន Ask 3 people, what can I do for you? មនុស្ស3នាក់តើខ្ញុំអាចធ្វើអ្វីសម្រាប់អ្នក And get in a place by yourself with God and let him ask that question of you. សូមទៅរកកន្លែងដែលស្ងាត់ហើយបិទទ្វារចិត្តឲ្យមានតែលោកអ្នកបងប្អូនជាមួយនឹងព្រះអង្គហើយសារសងជាមួយគ្នា Now I want you to imagine what this church would be like if this was the culture here. ខ្ញុំចង់ឲ្យលោកអ្នកបងប្អូនស្រមៃមើលតើក្រុមជំនុំរបស់យើងនឹងคล้ายទៅជាក្រុមជំនុំបែបណាបើសិនជានេះគឺជាវប្បធម៌ជាឈាមជ័រនៅក្នុងសមាជិករបស់យើងម្នាក់ៗដែលតែងតែសួរសំណួរនេះចំពោះគ្នាទៅវិញទៅមក And I want to say to you, I'm new here, not even 1 year yet, but I feel this culture in this church. ហើយសម្រាប់ខ្ញុំជាអ្នកថ្មីខ្ញុំមកក្រុមជំនុំនេះមិនទាន់បាន1ឆ្នាំទេប៉ុន្តែខ្ញុំមានអារម្មណ៍ថានេះគឺជាវប្បធម៌នៅក្នុងក្រុមជំនុំមួយនេះ There are people here who care very deeply about me. គឺមានក្រុមមនុស្សដែលមានចិត្តស្រឡាញ់ហើយតែងតែខ្វល់ខ្វាយអំពីខ្ញុំ And I have had to learn and I have had to grow because my answer has been in the past, I'm okay, I'm all good, no problem, no, I'm okay, I'm fine. ហើយខ្ញុំចាប់ផ្ដើមរៀនខ្ញុំចាប់ផ្ដើមរីកចម្រើនតែថាខ្ញុំអត់ឆ្លើយនៅចម្លើយដូចខ្ញុំធ្លាប់ឆ្លើយពីមុនតែថាខ្ញុំអត់អីទេខ្ញុំអត់មានបញ្ហាអីទេអ្វីៗទាំងអស់ដំណើរការល្អទាំងអស់អត់ទេខ្ញុំដូរអេរិយាបថ But actually I need a place to belong. ប្រែក៏ពិតខ្ញុំត្រូវការកន្លែងណាមួយដែលខ្ញុំអាចជាបំណែក I need to feel loved. ខ្ញុំត្រូវការអារម្មណ៍ដែលទទួលបាននៅសេចក្តីស្រឡាញ់ And we all have those needs. ហើយគ្រប់គ្នានៅក្នុងបន្ទប់នេះសុទ្ធតែមានអារម្មណ៍ចង់បានទទួលនៅសេចក្តីស្រឡាញ់ដូចគ្នា Soon we are moving to a new church, a new building. ក្នុងពេលឆាប់នេះយើងនឹងរើទៅអាគារថ្មីហើយ And when we are the church,
in a building in Chukwa, there will be new people who walk in through that door. យើងជាក្រុមជំនុំព្រោះក្រុមជំនុំមិនមែនជាអគារទេយើងគឺជាក្រុមជំនុំយើងរើទៅទីនោះគឺនឹងមានមនុស្សថ្មីជាច្រើនដែលគេមករកជាងហើយគេប្រាប់អំពីសេចក្តីត្រូវការរបស់គេ And they will walk in that door with needs. គេនឹងចូលមកតាមរយៈទ្វារហើយគេនឹងមានសេចក្តីត្រូវការរបស់គេ Because every single person on the planet has needs. ពីព្រោះថានៅលើលោកយើងនេះអ្នកណាក៏ដោយក៏មានសេចក្តីត្រូវការផងដែរ Their needs might be obvious and physical needs. សេចក្តីត្រូវការរបស់គាត់ប្រហែលជាអាចមើលឃើញនឹងភ្នែក Their needs might be heart needs. ហើយសេចក្តីត្រូវការមួយចំនួនប្រហែលជាយើងមើលអត់ឃើញទេពីព្រោះថាវាជាសេចក្តីត្រូវការដែលកប់នៅក្នុងជំរឿចិត្ត But we, the church, But weយើងជា are ក្រុម the ជំនុំ people that can say to them, what can I do for you? And lead them to Jesus who will meet those needs. យើងជាក្រុមជំនុំយើងគឺជាមនុស្សដែលអាចសួរពួកគាត់ថាតើខ្ញុំអាចធ្វើអ្វីសម្រាប់អ្នកហើយនាំគាត់ឲ្យចូលទៅកាន់តែចិត្តព្រះយេស៊ូវព្រោះយើងដឹងថាមានតែព្រះអង្គទេដែលជាចម្លើយហើយព្រះអង្គអាចបំពេញព្រះអង្គមានការអស្ចារ្យអាចបំពេញសេចក្តីត្រូវការរបស់អ្នកនោះបាន If the worship guys could come back, that would be great. សូមក្រុមថ្វាយបង្គំ Because I've got one last thing for us. មានចំណុចចុងក្រោយមួយសម្រាប់លោកអ្នកបងប្អូន If we are going to be that group of people in Chukwa B, ប្រសិនបើជាលោកអ្នកបងប្អូនខ្លាយទៅជាក្រុមមនុស្សនៅតំបន់ឈុកវ៉ា2 we need to be that group of people in Phnom Penh Tamai. យើងក៏ត្រូវការក្រុមយ៉ាងដូចនេះនៅភ្នំពេញថ្មីផងដែរ Moving to a new place is not going to change who we are as a group of people. ការដែលរើទៅកន្លែងថ្មីมันបានផ្លាស់ប្ដូរលក្ខណៈអត្តចរិតរបស់យើងនោះទេ We take our culture, we take our caring for one another with us when we go to a new building. គឺយើងត្រូវយកអ្វីដែលមាននៅក្នុងជំរឿចិត្តរបស់យើងដែលជាវប្បធម៌នេះនៅទីនេះដែលមានសេចក្តីស្រឡាញ់ដែលមានការខ្វល់ខ្វាយអំពីគ្នាទៅវិញទៅមកจึงយកពីទីនេះយកទៅដាក់នៅទីនោះ And when people walk in the door in Chukwa P, they feel it in their heart. This is a place that people care. ហើយនៅពេលដែលមនុស្សនៅតំបន់ឈុកវ៉ា2នៅពេលដែលគេចូលមកកាន់ក្រុមជំនុំរបស់ព្រះយេស៊ូវគេដឹងថានេះគឺជាកន្លែងមួយដែលមាននៅសេចក្តីស្រឡាញ់មាននៅការខ្វល់ខ្វាយ And when somebody comes up to them and says, what can I do for you? They go, wow, you really care about me. ហើយនៅពេលដែលគេចូលមកហើយមានអ្នកដែលគេសួរគាត់ថាតើមានអីដែលខ្ញុំអាចជួយអ្នកបានធ្វើសម្រាប់អ្នកបានគាត់នឹងមានអារម្មណ៍ថាវ៉ាវកន្លែងនេះហេតុអីក៏មានសេចក្តីស្រឡាញ់ខុសពីកន្លែងផ្សេងយ៉ាងដូចនេះ And that becomes a place for them to belong. ហើយក្រុមជំនុំនឹងคล้ายទៅជាកន្លែងមួយដែលពួកគាត់មានអារម្មណ៍ថាពួកគាត់មានចំណែកនៅក្នុងក្រុមជំនុំមួយនោះដែរ I would say almost for certain that people, all of you here, okay, you come to church because there are people here who care about you. មនុស្សដែលមកក្រុមជំនុំគេមានអារម្មណ៍ថាខ្ញុំមកក្រុមជំនុំដោយសារមានមនុស្សដែលខ្វល់ខ្វាយអំពីខ្ញុំ You don't come to hear another sermon. លោកអ្នកបងប្អូនមិនមែនមកទីនេះគ្រាន់តែស្ដាប់ព្រះបន្ទូលនោះទេ You don't come to learn something new. លោកអ្នកបងប្អូនមិនមែនគ្រាន់មករៀនអ្វីមួយដែលថ្មីនោះទេ You come here to be with one another. គឺលោកអ្នកបងប្អូនមកដើម្បីអាចរួបរวมជាមួយនឹងគ្នា To be encouraged by other people. ដើម្បីទទួលការលើកទឹកចិត្តពីគ្នាទៅវិញទៅ To មក be supported by other ដើម្បី people. យើងអាចជួយគាំទ្រជួយទុកធុរៈគ្នាទៅវិញទៅមក That's what church is. នេះគឺជាលក្ខណៈរបស់ក្រុមជំនុំ A family គឺជា where គ្រួ we សារ belong. ដែលយើងជាចំណែកនៅក្នុងក្រុមគ្រួសារមួយនោះ So for the next few minutes, ហើយរយៈពេលពី3នាទីតទៅមុខទៀត we're just going to get in groups. I want you to find somebody. យើងនឹងបែកគ្នាជាក្រុមតូចៗហើយខ្ញុំចង់ឲ្យលោកអ្នកបងប្អូនចូលទៅក្នុងក្រុមតូចៗនោះ And I want you to ask each other, what can I do for you? ហើយខ្ញុំចង់ឲ្យលោកអ្នកបងប្អូនសួរគ្នាទៅវិញទៅមកថាតើខ្ញុំអាចធ្វើអ្វីសម្រាប់អ្នកតើខ្ញុំអាចជួយឲ្យអ្នកបាន
And I can see some of you are going, ហើយខ្ញុំឃើញអ្នកខ្លះបេះដូងលោតចង់ធ្លាក់មកដល់ដីហើយ and some of you are going to leave because you're scared. មានអ្នកខ្លះប្រហែលជាចង់ចេញមុនហើយភ័យ But let's just be a group of people who care for one another. ប្រហែលលោកអ្នកបងប្អូនសូមធ្វើជាក្រុមមនុស្សដែលយើងបង្ហាញសេចក្តីស្រឡាញ់និងការខ្វល់ខ្វាយចំពោះគ្នាទៅវិញទៅមកអេមែន Okay? We can pray for one another. We can all do that. យើងសុទ្ធតែអាចអធិដ្ឋានឲ្យគ្នាទៅវិញទៅមកបានអេមែន And we can listen to one another. We can do that. ហើយយើងសុទ្ធតែអាចស្ដាប់គ្នាទៅវិញទៅមកបានហើយយើងចំណាយពេលស្ដាប់បានអេមែន And in our hearts, we can care for one another. We can do that. ហើយយើងក៏អាចខ្វល់ខ្វាយថែរក្សាគ្នាទៅវិញទៅមកផងដែរ So, for the next few minutes, let's Stop. just get in groups and Remember just phone. one another, one another. រយៈពេល2 3នាទីទៀតសូមចូលនៅក្នុងក្រុមហើយយើងអាចសួរសំណួរនេះទៅកាន់គ្នាទៅវិញទៅមកបាន